តែមេម៉ាយចំណាយមាត់ញាតខ្វះអីកំមុំកំមុំបងឯងមិនទៅស្រឡាញ់ទៅមកស្រឡាញ់ឯមេម៉ាយដូចខ្ញុំហ៎ ព្រោះអ្នកដែលបងស្រឡាញ់គឺជាអូនឯងអ្នកដែលបងចង់រស់នៅជាមួយគឺជាអូនឯងរៀបសួរបងឯងហ្នឹង ជំរាបសួរអ៊ំអ៊ំឯងចាស់ជំរាបសួរខ្ញុំក្មេងអ៊ំ បេឡា បងធាបងធាឯងរកខ្ញុំមានកាយដែរ អូនឯងក៏ដឹងដែរថាបងស្រឡាញ់អូនឯងមិនបានជាអូនឯងគេចមុខបងរហូតចឹង បងឯងកុំស្រឡាញ់ខ្ញុំអីខ្ញុំជាស្រីមេម៉ាយហ្នឹងខ្ញុំអត់ស័ក្តិសមមួយបងឯងទេ ក៏ក៏បាយមេម៉ាយក៏ស្រីបងដែរប្រកាន់រឿងហ្នឹងហ៎អូន តែមេម៉ាយចំណាយមាត់ញាតខ្វះអីកំមុំកំមុំបងឯងមិនទៅស្រឡាញ់ទៅមកស្រឡាញ់ឯមេម៉ាយដូចខ្ញុំហ៎ អូនបងស្រឡាញ់អូនឯងបងដែរខ្វល់ពីសម្ដីអ្នកជិតខាងដែរព្រោះអ្នកដែលបងស្រឡាញ់គឺជាអូនឯងអ្នកដែលបងចង់រស់នៅជាមួយគឺជាអូនឯងបងសន្យាថាបងនឹងមើលថែអូនឯងអស់មួយជីវិត តែខ្ញុំមិនមែនមេម៉ាយខ្លួនមួយទេខ្ញុំនៅមានកូនខ្ញុំត្រូវចាំកូនខ្ញុំត្រូវថែរក្សាកូនអញ្ចឹងខ្ញុំអត់ចង់ឲ្យបងឯងមកពិបាកមួយខ្ញុំទេ អូរឿងហ្នឹងអូនឯងមិនបារម្ភទេពេលដែលយើងរៀបការហើយបងនឹងស្រឡាញ់មើលថែកូនអូនឯងដូចជាកូនបងចឹង តែកូនខ្ញុំអត់ដូចកូនគេណាបង មានដូចគ្នាអូនព្រោះក្មេងខ្លះរៀងស្ពាបក្មេងខ្លះរៀងលពឹសតិចណាតែអត់អីទេបងចេះមើលក្មេងហើយក្មេងៗក៏ចូលចិត្តបងដែរបើក្មេងលពឹសក៏បងចេះលេងមួយវាដែរ តែកូនខ្ញុំអត់ដូចកូនគេណាបង មានតែខុសនេះអីគេអូន មិនរៀបគេ បងប្អូនឯងរៀបសួរ អ៊ំរៀបសួរណាគេ រៀបសួរបងឯងហ្នឹង អត់ទេកូនខ្ញុំតា ស្អីស្អីគេកូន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 ឯង ចាកូនខ្ញុំហ្នឹងហើយ អូនឯងចេះលេងសើចមួយសាច់បង មានលេងសើចមួយបងឯងណាកូនខ្ញុំមែនតាអាអូនមានទូអ៊ំមកកូន ជំរាបសួរអ៊ំអ៊ំឯងចាស់ជំរាបសួរខ្ញុំក្មេងអ៊ំ កូនឯងមែន ចាកូន ម៉ាក់ខ្ញុំដែរនេះម៉ាក់ខ្ញុំដែរ តែកូនបើខ្ញុំណា ហើយអាយុប៉ុន្មានហ៎ អាយុតែ14ហ្នឹងតែគ្រាន់គ្នាត្រឡោក 14ទេ14មែនអី ចា14មែនតា កូនឯងខុសខុសណាត់ខុសធម្មតាមែនណា ម៉ាក់ប៉ាប៉ាម៉ែអូនមែន កូនអាកូន កូន ម៉ាក់ម៉ាក់អ៊ំហ្នឹងក៏កាត់ហើយ ប្រហែលឈួតដល់កូន អាបែបបានអ៊ំហ្នឹងឈួតចឹងម៉ាក់ ឲ្យតែអ្នកតាមស្រឡាញ់ម៉ាក់ឃើញខ្លួនឯងឈួតទាំងអស់ អូយអ្នកតាមស្រឡាញ់ម៉ាក់ឈួតតែអូនអត់មានឈួតទេអូម៉ាក់ជូនអូនទៅលេងលោតរត់នៅសួនទឹកអី តោះទៅចឹងកូនតា យេបានទៅលេងលោតរត់នៅសួនទឹកអី